ដែលសាសនិកសិស្សទាំងអស់ដែលទស្សនានៅវីដេអូរបស់ខ្ញុំបាទនេះគឺជាវីដេអូដំបូងដែលធ្វើការចរន្តកំ plex គឺសំខាន់កំ plex បាទទី1យើងអានេះគឺកំ plex តាមស្តង់ណាបណ្ឌុបគឺមានរបៀបបញ្ចាំងគឺរយៈពេលយើងធ្វើពីឲ្យធ្វើហ្នឹងគឺរយៈពេល15នាទីនិង15មិនទុកការធ្វើនេះយើងត្រូវអានឲ្យដឹងគឺអានក្តោបអត្តន័យវាហ្នឹងគឺយើងប្រើរយៈពេលតែ3នាទីដើម្បីអានលំហាត់មួយហ្នឹងបើយើងចេះហើយយើងមិនអានយើងធ្វើយកតែម្ដងតែលំហាត់របស់យើងតាមយើងធ្វើដោយធ្វើតាមសិស្សចេះឬសិស្សមិនចេះហ្នឹងគឺរយៈពេល15នាទីតែបើយើងចង់ពុះសបកែខ្លាំងបំផុតវាធ្វើតែ7ដល់8នាទីតែប៉ុណ្ណោះគឺអាចសម្រេចបានជោគជ័យបាត់ហើយ15បន្ទប់យកបានដោយស្មើគ្នាជាទូទៅ complex គេដាក់នៅដើមលំហាត់គឺលំហាត់ដែលងាយងាយជ្រួចជាងគេសម្រាប់ការចេះងារនៅពេលប្រឡងទស្សនៈគុំខាងនេះបាទគ្រូនឹងខ្ញុំនឹងបង្ហាញចម្លើយតកតនឹងចំនួនកំ plex បាទបាទនេះគឺជាចម្លើយរបស់វាទី1គឺគេសរសេរវាជាទម្រង់ពិគណិតអញ្ចឹងគេមានសិតអងស្មើ1ល2បូកជាមួយនឹងឬ2ល2 2e សិតដើស្មើនឹងឬ2ល2បូកជាមួយនឹងអ៊ីឬ2ល2បាទហើយនឹងវាធ្វើការផ្ដុំគ្នាមកគឺមានន័យថាសិតអងបូកនឹងសិតដើនេះគឺយើងធ្វើការផ្ដុំគ្នាដល់ដាក់ប្រមាណវិធីបូកអញ្ចឹងយើងចាប់មកអាណាចំនួនពិតចាប់ដាក់មួយដុំចំនួននិមិត្តចាប់ដាក់មួយដុំនេះប្រគំដល់ព្រោះដាក់វងចោដោយសញ្ញា E ឃើញចម្លើយមួយបាទការពិតនេះនឹងបានជោគជ័យហើយចំពោះសិតអងដល់សិតដើសិតអងដល់សិតដើយើងដាក់ប្រមាណវិធីដកចាំមកហើយយើងគុណប្រចោលមានអាគុណសញ្ញាដកបញ្ចូលមកហើយពលៀបវាផ្ដុំវានិមិត្តដល់និមិត្តផ្នែកពិតដល់ផ្នែកពិតបាទផ្ដុំវាមកស្មើនឹងចម្លើយមួយទៀតបាទចម្លើយនេះដែរខ្ញុំនឹងប្រាប់មានន័យថាយើងផ្ដុំវាមកមួយដកជាដាក់ពាក្យបាយរួមមកមួយដកឬពីរលើចាយឲ្យ2មានដាក់ពាក្យបាយជាបាយរួមបាយឬ2ដកលើ2នេះដកគ្នាមកស្មើនឹង0 02ខ្ញុំចម្លើយបង្ហាញចម្លើយមួយទៀតបាទអឺចំពោះសិតអងចាយឲ្យសិតដើមានថាពីមានសិតអងនិងសិតដើមកយើងដាក់វាបញ្ចាយគ្នាមកបន្ទាប់មកយើងធ្វើការភាពបាយមានសម្រាប់ភាពបាយយើងគុណនឹងកន្សោមឆ្លាស់អញ្ចឹងដើម្បីគុណកន្សោមឆ្លាស់យើងក៏បដូរសញ្ញាដកមកជាកន្សោមឆ្លាស់មានតែយើងគុណអាក្រោមភាពបាយនិងកន្សោមឆ្លាស់ប្រមាណអាលើត្រូវគុណនឹងប៉ុណ្ណឹងដែរដើម្បីសម្រួលឲ្យដូរជាដូចដើមវិញបាទយើងគុណមកយើងគុណមិនលៀតមកឬ1ឬ2បូកជាមួយឬ2ឬ2នេះមានអាគុណពលៀតមិនមែនបូកទេខ្ញុំសឡំសំទោស1ឬ2គុណឲ្យឬ2ឬ2បាទសំខ្លះបន្ទាប់មកឬនេះគុណសឡំខ្ញុំមក E 1ឬ2គុណឲ្យឬ2ឬ2បាទគុណសំខ្លះមួយទៀតយើងគុណមួយទៀតគឺ E ឬ2ឬ2គុណឲ្យឬ2ឬ2បាទនេះគុណមកហើយនេះមួយទៀតគុណនៅនេះមកអានេះដែរនេះបាទគុណនេះមកអានេះមកបាទគុណឲ្យ e ការ៉េឬ2ឬ2ឬគុណឬ2ឬ2ហើយយើងសម្ដៅបាទយើងតូតាល់វាមកស៊ីសងវាមកបាទអានេះគឺយើងបានឬ2ឬ4បាទឬ2ឬ4ឃើញហើយឬ2ឬ4បូកជាមួយអានេះយើងចាញ់មកអានេះការ៉េ e ការ៉េស្មើនឹងដក1អញ្ចឹងដកបូកដកគុណដកស្មើនឹង
ស្មើបូកបាទដកគុណដកស្មើបូកអញ្ចឹងឬ2គុណឬ2វាស្មើនឹង2 2គុណ2ស្មើ4អញ្ចឹង2ចែក4វាស្មើនឹង1ឬ2ចេញខ្ញុំតម្រូវភាពបាយវាយកតម្រូវភាពបាយវា4អញ្ចឹងយើងមាន1លើ2ហើយយើងតម្រូវភាពបាយភាពបាយយកភាពបាយរួម4យើងគន់គុណក្រោម4គុណក្រោម2និងលើ2មកវាស្មើនឹង2ឬ4នេះតែម្ដងបាទ2ឬ4អញ្ចឹងយើងដាក់ភាពបាយដាក់អឺភាពយកភាពបាយរួមមកគឺរឿង2បូកជាមួយ2លើលេខ4នេះដូចគ្នាដែរយើងធ្វើដូចគ្នាដែរអញ្ចឹងឬ2នេះឬ2នេះយើងនេះអា2បូក2ស្មើ2លេខ4ដូចគ្នាដែរវាស្មើ1លេខ2 1លេខ2យើងប្រើពីបែងវាពីបែងរួមយើងគន់គុណវានឹង2លើលេខ4នោះវាចេញពីបែងខ្លួនបាទនេះចូលចំណុចខតាក់តងទៅនឹងការសរសេរវាសិតអងសិតដើជាតម្រងត្រីកោណមានបាទជាតម្រងត្រីកោណមានអញ្ចឹងគេមានសិតអងនេះស្មើ1លើ2បូកជាមួយនឹង e ឬ3លើ2បាទអានេះគឺជាហើយវិញមិនខ្ញុំមិនយកអាឬ3ឬ4ឯងព្រោះវាខ្ញុំសរសេរខុសតាំងពីដើមទីអញ្ចឹងខ្ញុំតែនៅចំណុចខបាទចំណុចខចឹងសិតអងស្មើ1លើ2បូកជាមួយនឹង e ឬ3លើ2បាទឥឡូវនេះគឺជាចំណុចណាថាចំណុច a ជាចំនួនប៉ិតអានេះចំនួនមិត្តអាចំណុច b ចំណុច b ហ្នឹងតាងដោយស៊ីនចំណុច a នេះតាងដោយកោសអញ្ចឹងយើងមើលកោសមក1លើ3 1លើ2បូកជាមួយនឹង e ឬ3លើ2បាទមើលនេះមកមើលតាមខ្ញុំអានេះគឺមួយលើ2នេះតាងដោយចំណុចកោសណាអស៊ីមេតូអស៊ីកោសកូរ៉ណេស៊ីនឬ3លើ2បាទឬ3ឬ3លើ2យើងដាវវាមកវាស្មើនឹងកោសស្មើនឹងកោសផាយលើ3បូកជាមួយអ៊ីស៊ីនផាយលើ3បាទអានេះគឺបានចម្លើយមួយចម្លើយត្រីកោសមានចំពោះសិតដើមវិញស្មើឬ2ឬ2បូកជាមួយនឹង e ឬ2ឬ2បាទបាទអានេះអបស៊ីវាស្មើអបស៊ីវាគឺកោសស្មើហើយ2ឬ2នេះឬ2ឬ2និងស៊ីនឬ2ឬ2ដៅវាមកវាស្មើនឹងផាយលើ4អញ្ចឹងកោសផាយលើ4បូកជាមួយនឹង e ស៊ីនផាយលើ4បាទនេះគឺចម្លើយត្រីកោណមាសរបស់សិតដៅនេះគឺជាចម្លើយចុងក្រោយរបស់ចំណុចកអញ្ចឹងរកអាចគឺម៉ងនឹងម៉ូឌីលឬម៉ូឌីលអាចគឺម៉ងសិតអងនឹងសិតដៅអញ្ចឹងគេមានយើងបានរកត្រីកោណមាននេះយើងគាត់ទៅសេមកគេមានសិតអងស្មើនឹងកផាយលើ3បូកជាមួយនឹងអ៊ីស៊ីនផាយលើ3អញ្ចឹងម៉ូឌីលសិតអងស្មើនឹង1អាចគឺម៉ងសិតដៅស្មើផាយលើ3នេះបូកនឹង2កាផាយដែលផាយជារបស់ជារបស់ផ្ទះនេះគឺជាចំណុចយើងដាក់ដូចមានមកចង់មកហើយយើងកុំបាច់គូសពងកញ្ចក់យីគូសខ្ញុំគូសនេះដើម្បីឲ្យអ្នកទាំងអស់គ្នាបានយល់តែប៉ុណ្ណោះយើងពេលប្រឡងមកដូចយើងកុំគូសព្រោះវាជាម៉ូតែវាមិនអាចកែវាអាចនឹងធ្លាក់យើងនឹងប្រមាថរៀនម្ដងទៀតចំពោះសិតដើនេះ
វាស្មើនឹងផាយលេខ4កុសផាយលេខ4បូកជាមួយនឹងសិនផាយលេខ4អាគុយម៉ងវាស្មើនឹង1អអច្រឡំសំទោសអម៉ូឌែលវាស្មើនឹងមួយដូចគុយអងស្មើនឹង1អាគុយម៉ងគុយអងស្មើនឹងផាយលេខ4នេះបូកនឹងពីការផាយដល់ផាយជារបស់អាអញ្ចឹងដូចនេះយើងបានអញ្ចឹងមកបាននេះគឺជាវីដេអូបញ្ចប់ហើយអ្នកទាំងអស់គ្នាអាចជួយ following ដើម្បីបានវីដេអូរបស់ខ្ញុំបន្តទៀតបាទសូមអរគុណ